ធំកម្មវិធីផ្ដាច់មុខដោយអបអសាទរទាំងអស់គ្នាវឌ្ឍនៈព្រីមៀមប៊ៀឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2023ស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃពេលវេលាល្អអបអសាទរស្រាបៀក្រុតទទួលបានមេដាយមាសឆ្នាំ2023ពី Mon Selection និង World Beer Award ក្រុតឡៃរសជាតិដើមស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវ Dragon Nitro ដើមសបាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវអាឡូអាឡូមានជួបបាទខាងមឈូសណាហៅធ្វើ BAA នោះมองថតมองអត់គិតទៅដល់តែมองថាយើងប្រញាប់រវល់ការងារធ្វើមកនិយាយទូរស័ព្ទចឹងហូតបើជាងគេចូលស៊ីនអស់ថ្ងៃនេះអង្គុយនិយាយទូរស័ព្ទទៀតដាក់គេយកគេចាំឥឡូវបងប្រញាប់ឥឡូវបងនៅហ្នឹងហ្មងបើក្បាលធ្វើនៅហ្នឹងហ្មងប្រញាប់ពេកមកកម្មវិធីគេលំដាប់ភពលោកទៅបើកលិទ្ធធំបាសលួនលួនទៅចូលក្នុងហើយកូឡាអត់តមកមកចេញហើយបងដៃស្គរចឹងដែរឥឡូវតាមពីល្បីមកខ្មើតហ្មងកូឡាហ្នឹងឯងកូឡាទូរស័ព្ទឆាតនោះឆាតថ្ងៃយូរៗទៅខ្ញុំតាំងពីមកថតមកឥឡូវដូចអ្នករៀបចំចាក់អ្នកភ្លេងផងចាក់ទីកោផងនេះអូយខ្ញុំមែនទេចូលក្នុងឲ្យលឿនមកដល់ឡើងហើយអូធុញហ្នឹងមែនទេឥឡូវនេះដូចមានមេការថ្មីបង្ខំហ្មងហើយនៅបងឲ្យអស់នៅហើយហើយណាបាទមែលខេកចានេះក្រោយជើងបងស៊ីមីហ្នឹងឯណាគេស៊ីមីក្រុមការងារបាទស្អីគេនឹងម្ដងនេះបងថតទៅបងស៊ីមីអើអូនអ្នកហួនហ្នឹងចូលលឿនណាងកធៀម3 2 1 action ចាក់ដៃផងសូសកុំមកកាន់កម្មវិធី Double Song Cambodia សូសយកដៃមកបានគេមិនក៏ចាញ់មករូតខោអញ្ចឹងរូបដៃរូតាអូយស្មាខូចរូបមានដៃរូតបើមាសមើលមិនដឹងស្មាអត់រូតតើតបានតបានអីសូមសំនៀងហោខ្លះខ្លាំងមើលបាទអរគុណច្រើនអរគុណបាទជំរាបសួរទាំងអស់គ្នាបាទអឺសូមតោះខាងនេះមានភ្ជុះហ៎មករយៈនេះលវលកម្មវិធីច្រើនទៅពេលយ៉ាងទៅដមីធ្វើមកអេហាប់ដើម្បីរត់រងកុំឲ្យចូលអូដមីហាប់ដមីហាប់មកកណាត់លើនឹងបាល់ទាត់អ្នកចាំគោលអូយចាំមិនគេពាក់សមដៃហ្នឹងឯងឈានចង់ដាប់វងអូយអេលោកនឹងមានបាល់ឈើពាក់សមដៃចាំចាប់បាល់តែណាស់ភ្លើងហ៎អឺអូនណាក៏ប៉ះតិចមិន2លានណាបងអស់2លានណាឥឡូវ10លានបានទេបាន10លានខែ5មីទៀតណា5 10អេតែ50000បានទេបងចម្រងខ្ញុំមិនមែនសាត្រីណាខោត្រូវម៉ាត់កមើលនេះឲ្យមក50000ទៅ50000ទៅឥឡូវសុំ5000ទៀតអញ្ចឹងបងឥឡូវគេទៅអូខេតាងុកចូលងុកបងចេះលឺឲ្យហើយអញងុកស្អីគ្រាញ់អ្នកផ្សេងអ្នកប៉ះហីអឺបើទីមកគិតថាអាចទីត្រូវទេមកត្រូវបើសិនជាស្គាល់សលេងត្រូវយាយអត់អឺខមែនបាទបងបើកភ្នែកទេអត់ទេបើកតែមកអូឲ្យមើលទៅភ្នែកដូចឥឡូវខមែនមានគិតថាអ្នកណាគេអាចមកសប្រាយយើងខ្លះអត់ដឹងដែរបងដល់ស្ដាប់សំឡេងសិនសង្សារចាស់គាត់អូខ្ញុំអត់បានទេខ្ញុំតែយកសង្សារចាស់មកបឆោតខ្ញុំកាប់ចានណាបបាយដល់សន្តិវិធីទៅព្រមនិយាយមួយធម្មតាព្រោះម៉ៅតាហីមែនទេឯនេះព្រងយកវិទ្យាដបលហៃគេខ្លួនឯងសង្សារចាស់ចេញមកបងហៃបបាំងដល់ង
ញុំមានអារម្មណ៍ថាសម្រាប់រាគិតយុសប្តាហ៍នេះគាត់មានអារម្មណ៍ថាដូចហីហីគាត់មានអារម្មណ៍ថាបើនិយាយជាសាច់ការទៅគាត់ផ្ជាគាត់អាចទាយត្រូវថាអ្នកណាគេនៅក្រោយអញ្ចឹងហ្នឹងអូគាត់ច្បាស់អញ្ចឹងហ្មងច្បាស់អញ្ចឹងគឺគាត់អត់ខ្វល់សំខាន់ចេញមកគឺគាត់ដឹងទៅត្រូវអញ្ចឹងខ្ញុំគឺជាមនុស្សស្រីម្នាក់ដែលទន់ខ្សោយគាត់អាចទៅប្រឆោតគាត់បានទេគឺខ្ញុំនិយាយមិនក្តៅគាត់ប្រហែលជាមិនជឿដែរអឺមកគាត់នៅណាអូនមកគាត់អត់បានពាក់មកទេដោយសារសប្តាហ៍មុនយើងរៀងនេះដែរបាននិយាយច្រើនទេសំជែងឡើងលើឆាកដប៊ីស្អីគេដប៊ីអីដប៊ីហើយមកហត់ទៅណាអញ្ចឹងអឺដប៊ីដប៊ីស្អីគេដប៊ីហាប់អធិស្ឋានបងប្រយុសតារាគេនិយាយសឡងមើលតាដើមទ្រុងនាងខ្ញុំហ្នឹងខ្ញុំប្រដឹងណាអូខេតោះមកនិយាយច្រើនទេតោះមកជួបជាមួយនឹងការទូទាត់ខ្ញុំមកសូមអរគុណដល់ម្ចាស់ប្រចាំកម្មវិធីផ្នែកមុខដែរសូមអរគុណដល់ Dragon Premium Darkbeer និង Dragon Nitro Dragon Beer ផ្ដើមសុបាយជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅផលិតរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយដែលមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងមានគ្រីមពុះថ្នោតផ្នែកខាងលើយ៉ាងក្រាស់ខុសពីក្រាស់បៀទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសឆ្ងាញ់ចុះមាត់ Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beer ប្រដឡើងពីស្រូវសលៃសុតដែលបន្តឈ្មោះនៃមាសផ្ទួនផ្ទួនពីស្ថាប័ន Mon Selection ដែលផ្តល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររាល់ការជួបជុំដើម្បីភាពរីករាយនិងអំណរសាទរទាំងអស់គ្នាអរជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Lai ប្រដឡើងពីស្រូវសលៃសុតមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រាលសុទុនផ្ដល់នូវអារម្មណ៍កាន់តែសុខស្រាយធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈ Premium Line ស្រទុនស្រស់ស្រាយទាំងអស់គ្នាសូមពិសារដោយការទទួលខុសត្រូវមុននឹងជួបជាមួយនឹងការទូទាត់ខ្ញុំមកសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្នែកមុខដែរសូមអរគុណដល់ Dragon Premium Darkbeer និង Dragon Nitro Dragon Beer ផ្ដើមសบายជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅផលិតរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយដែលមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងមានគ្រីមពុះថ្នោតផ្នែកខាងលើយ៉ាងក្រាស់ខុសពីក្រាស់បៀទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសឆ្ងាញ់ចុះមាត់ Dragon Beer ផ្ដើមសុបាយជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beer ប្រដឡើងពីស្រូវសលៃសុតដែលបន្តឈ្មោះនៃមាសផ្ទួនផ្ទួនពីស្ថាប័ន Mon Selection ដែលផ្តល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររាល់ការជួបជុំដើម្បីភាពរីករាយនិងអំណរសាទរទាំងអស់គ្នាអរជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Lai ប្រដឡើងពីស្រូវសលៃសុតមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រាលសុទុនផ្ដល់នូវអារម្មណ៍កាន់តែសុខស្រាយធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈ Premium Line ស្រទុនស្រស់ស្រាយទាំងអស់គ្នាសូមពិសារដោយការទទួលខុសត្រូវមើលពេលបងសួរឆ្លើយខ្លីៗបានទេព្រោះអីខេកបញ្ញាំតើនិយាយទៅតាឥឡូវចង់ជួបអ្នកក្រោយអញ្ចឹងអត់ចង់នេះមកចុចចេញឯងមកនេះផ្ទះនៅភ្នំពេញបែរមុខទៅផ្លូវមានបងប្អូនច្រើនភេទប្រុសសក់មានបងប្អូនច្រើនភេទប្រុសសក់ខ្លីចេះជ្រៀងទេបង9មានគូសាតខាត់មកនៅ9នេះមានបងប្អូនច្រើននេះនឹងម៉ានអ្នកទេភេទប្រុសសក់ខ្លីចេះជ្រៀងនឹងប្រុសទៅឥឡូវគេនឹងជំរឿនដាក់បាត់អីមកមិនរៀងស្លាញ់គេម្នាក់ឯងបើជាបន្តរៀនឌីកំសាន្តជាមួយនឹងបាត់មួយ
បត្តិដែលមានចម្លងជឿថាមិនរៀងឆ្លាញ់គេម្នាក់ឯងដែលជាសញ្ញាដើមរបស់លោកខេមរៈសិរីមុនបោះសាយឡើងវិញដោយលោកគុំចម្រើននិងអ្នកជំនាញក្រុមជាតិដូចទៅអូបាទសុំជឿរឿងចង់និយាយតែនិយាយចេញមិនបានរឿងខ្លះគិតបានតែបានត្រឹមលះក្នុងចិត្តសលេងណាគេដូចសលេងជេជេចឹងបានត្រឹមលាក់ក្នុងចិត្តមនីឯងយូរហើយចង់ឲ្យញៀនណាអានិតសុំសុំគិតនោមឲ្យចិត្តអំពូលមិនរៀងរឿងស្រឡាញ់គេតែម្នាក់ឯងមិនរៀងឲ្យឈឺម្ដងទៀតបានយើនោះទេព្រោះមើលទៅគេរឿងក្តីស្នេហ៍មិនអាចផ្ដល់ស្រឡាញ់គេម្នាក់ឯងសែនងប់ងល់ជ្រើមានតែត្រង់ទៅណាក៏បងបាទជំរាបសួរបងសុខសប្បាយបងមានសួរបងប្រុសបាទសុខសប្បាយបងសុខសប្បាយបាទខ្ញុំចង់សួរបងខមមែនថាខ្ពស់ឬក៏ទាបប្រហែលខ្ញុំហ៎ហ៎បងខមមែនអូខេសក់វែងសក់វែងសក់វែងហ្នឹងហើយពណ៌សក់អត់ពណ៌សក់បងធម្មតាធម្មតាហ្នឹងគាត់រៀងមានសាច់មិនខ្ពស់មិនទាបសក់គាត់ឈូសគៀនគៀនអស់ហើយហើយរួញពុកមាត់សមោមពុកមាត់សមោមហ៎ចាស្គាល់ហើយទីនេះយីមែនស្គាល់ហើយស្គាល់ណាស់ស្គាល់តែគេប្អូនប្រុសជំរាបសួរបងបាទប្អូនញ៉ាំបាយហើយនៅញ៉ាំបាយពីព្រឹកអើបងមានពុននៅបងមានពុនណាគាត់ចាំខ្មៅចាំខ្មៅស្នាមដេចាំគាត់ដូចខ្ញុំចឹងបងទេឆ្ងល់មកញឹកម៉េទៅមកវាយថ្ងៃមុនទៅមកទៅដូចឈ្នះហើយស្នាមដេចាំស្នាមដេចាំបងបងបងអាជីពអ្នកចម្រៀងឬក៏អ្នកវាយបុកឬក៏អ្នកបដាល់អត់ចំឡាញ់ទំរៀនហើយអត់មានអត់មានស្ដៀងអីតិចហ្មងអត់មានគិតថាណាគេឲ្យស្ដៀងចាប់អារម្មណ៍តាមការពិតបងអូនធ្លាប់ជួបបងញឹកដែរជួបនៅកន្លែងណាខ្លះបងភ្នាក់ច្រើនយើងជួបគ្នានៅម្ដុំណាកន្លែងណាបងហាក់
បាញ់ផាត់ទៅជប់គ្នាកន្លែងសបាយសបាយចាំមើលតែនិយាយមុនហ្នឹងអូថាមិនសមមនុស្សប្រុសណានោះខ្ញុំប្រាប់ការងារគាត់អ្នកលក់បុកកហុងអ្នកលក់បុកកហុងលុយ3ឥឡូវបងប្រាប់មកសំណួរណាបាទចម្លើយបងចម្លើយចម្លើយច្រឡំដោយណៃគិតដបងហ្នឹងស្រីមិនស្រីប្រុសមិនប្រុសហ្នឹងចុះបងប្រាប់ថាគាត់អ្នកវាយបុកមែនអ្នកវាយបុកអ្ហ៎អ្នកវាយបុកស្គាល់បាទអីស្និតទៀតស្និតមកមកនេះឥឡូវបងប្រាប់បងឈ្មោះផ្ដាមទីអសរឈើឈលីហៀងអ្នកវាយបុកឈឺល្វីក៏មែនគេប្រាប់មិនអត់មែននិយាយមែនទេឆ្លើយអ្នកណាក៏មិនស្គាល់អ្នកណាក៏មិនដឹងនឹងការទាយត្រូវនេះចុះបងបងបងគីឡូប៉ុន្មានឥឡូវគីឡូ65 65ស្តៀងនេះដល់គេដល់គេស្តៀងរឿងសុភ័ណ្ឌនេះដល់ដៃពួកម៉ាក់បងតាបងចឹងកែមចង់កែមចង់ស្គាល់មួយខ្ញុំដែរបងបងធាត់ដែរអូបងបងច្រើនមែនតែសម្រាប់ទេចឹងមួយទៀតទៅស្អីទៅគេដល់ចន្ទ្រាអញឡាយចន្ទ្រាដឹងបាត់ហើយឡាយចន្ទ្រាមិនច្រៀងចឹងទេចុះបើគេច្រៀងឲ្យអរ៉ៃដឹងមិនតែហៅមកអត់ទេខ្ញុំដឹងខ្ញុំដឹងមិញមែនធ្វើទេច្រៀងចឹងហ្មងតែមកឲ្យឃើញថាអ្នកបដាលមែនអត់សំឡេងចឹងហ្មងបើឲ្យជឿថាអ្នកបដាលមែនអត់បាទមាន12បើមកកែអំចង់រឿងសភ័ណ្ឌអូបើគាត់ទេអ្នកបដាលអីបដាលទៅបាទបងពូម៉ាក់រឿងសភ័ណ្ឌប៉ុន្តែឥឡូវទៅរឿងសភ័ណ្ឌតម្រងនោមលេងអីលេងអីតាលេងអីតែតម្រងនោមគាត់បញ្ហាថ្ងៃមុនហ្នឹងបញ្ហាតម្រងនោមឡើងវាអត់បាននេះបើដូចបងខមមែនថាបែកលេងហ្នឹងកែមចង់អីឥឡូវបងសុំការពិតណាផែនខេកពេលការពិតអត់មែនឈ្មោះទេណាការពិតមិនមែនឈ្មោះទេអ្នកបដាលគាត់ស្អាតស្អាតហើយចាមខ្មៅខ្មៅប៉ុន្តែតើស្អាតចាមខ្មៅស្អាតចាមខ្មៅហើយអ្នកបដាលការពិតគាត់ស្អាតបានមកល្មមអាបអូនកងចម្រើនធ្លាប់វាយបាល់ផ្ទះជាមួយគ្នាបងអើយណាហើយខ្ញុំនិយាយថារឿងសុភ័ណ្ឌណាចេះអីតាសុំប្រាប់មកឈ្មោះដែរណាចង់ប្រាប់កែមចង់រឿងសុភ័ណ្ឌសាវរីសាវរីណាជាងចឹងអាសោឈើហ្នឹងហើយអាសោឈើឈើនោះសាវរីឥឡូវខូចសលេងហើយមិនអញ្ចឹងជាតិកើតទេជាតិកើតមិនលេផៅអស់មួយទៅស្វឹកហ្មងជាតិកើតទេលេលើលើលេផៅយកតាមពួកគាត់ឬក៏យកតាមខ្លួនឯងយកតាមបដងបងធំមកឲ្យពិបាកចិត្តវាគាត់សម្រាប់អ៊ីណូហ៎បងបងអ៊ីណូគាត់លវល់ហើយគាត់អាហាត់បាត់ហ្នឹងរៀនច្រៀងចង់9ម៉ោងអត់អីទេបោះមកឯអ្នកបដាលឲ្យមកច្រៀងក៏គេមិនប្រកាន់ទោះបីដែរបើយើងឲ្យបដាលឲ្យបដាលច្រៀងវិញព្រោះក៏មានណាគេថាយដែរកណ្ដាប់ដៃអាចម៉ាត់អបអូនចម្រើនម្ដាយសឡប់យ៉ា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 បើឥឡូវខ្ញុំទាយថារឿងសុភ័ណ្ឌណាច្បាស់ហើយណាបាទតោះបើច្បាស់ទុកច្រៀងបើច្រៀងYou.
ចាំតាំងព្រឹកបែរតែចាំថាដបងគឺគេអត់ជឿសលេងគេមែនតើបើសុំអាដបងសុំជឿអាដបងដែរបងប្អូនឯងជឿខ្ញុំខំពុតចង់ចង់ហៀនបានមកនេះហៀនបានមកហៀនបានមកអានោះហៀនហៀនហៀន3 4ម៉ោងបើសុំសុំអាដបងដែរពុតមើលមិនរៀងរឿងស្រលាញ់គេតែម្នាក់ឯងមិនរៀងសួរថាតើឈឺទេអត់ទេខ្លត់ៗទៀតដែរទើបលាត់ទៀតអូអូយសាហាវបោកសាហាវបាទបោកសាហាវនោះសំខាន់នោះគ្នាអត់ចិត្តទុកបោកខ្លួននោះមែនតែអោបន្ទីប្រាប់ទីប្រាប់ធំខ្ញុំចង់ភ័យបោកបន្ទីក៏ខំប្រាប់ធំឲ្យគេអត់ជឿទៀតអាយឃើញបន្ទីតែតែយីមែនអាយលឹងហាងជុំបន្ទីមានញ៉ៃយ៉ាងចង់បង្ហែដានគាត់ទៅឈឺល្បីនេះបដាល់នោះញ៉ៃខេខេគេដំបងពីណាគេបុកលហុងល្បីបងម៉ាដូណាឬក៏ប៉ៃប៉ៃឌីខ្ញុំចង់ថាប៉ៃប៉ៃឌីប្រឡប់គាត់ដល់ពេលគាត់ម៉ៃចូលតារាខ្ញុំចូលបដាតាមបងគេមិនជឿបងឯងចឹងដល់ដល់ប្រកាសចេញហើយតាមអត់ដឹងសាវរីដូចលឺថាដូចបងប្អូនរបស់បាននេះស្និទ្ធបាទស្និទ្ធបាទណាណាព្រោះអីនេះគេនិយាយធ្លាប់រឿងវាយបាល់ហ្នឹងធ្លាប់និយាយបាទនិយាយវាយបាល់លឺថានេះក៏សបោបងប្អូនទាំងអ្នកចម្រៀងទាំងអ្នកកំ pleng ទាំងតារាសម្ដែងទាំងអ្នកលេងបាល់ទាត់បាល់ទះគឺគេហ្នឹងហើយពេលមកពីទៀតបំងហ្មងមិនបោកបំងព្រែងហ្មងដឹកឲ្យបោកឲ្យឆ្ងាញ់ហ្មងតែឥឡូវមិនដឹកបោកបានបានសម្រាប់ខ្ញុំអស់ខ្ញុំភ័យហ្មងភ័យយើងប្រឡងជំនាញទៀតតែគេទាយត្រូវភ័យខ្ញុំលាក់ពេលជើងបោកមកឃើញជើងឃើញជើងខ្ញុំដឹងសាវរីបាត់ហើយបើបែកជើងនេះខ្ញុំឃើញពាក់ជើងខ្ញុំថ្ងៃមុនហ្នឹងតាមការពិតបែកជើងធ្លាប់ជ្រៀងជួបគ្នាអាទិត្យមុនតើបាទហើយខោហ្នឹងទៀតខោនេះក៏ធ្លាប់ឃើញដែរមួយឆាឲ្យតាមឃើញខោមួយឆាទៅអ្ហ៎កុំធំនឹងគីបងគីកងមួយអាយអាយតាមអត់ទាន់នេះតាដូចនេះសរុបមកលោកគង់ចម្រើនទីមិនត្រឹមត្រូវទេត្រូវទេមុខជីបអូជីបអូយ៉ាងម៉េចឯងមិនរពងមិនទទួលជាមួយនឹងការទូទាត់ជាមួយកសុំអរគុណដល់មជ្ឈបឋមកម្មវិធីផ្នែកមកដែរសូមអរគុណដល់ Dragon Premium Darkbeer និង Dragon Nitro Dragon Beer ផ្ដាំសុបាយជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅផលិតរួមបញ្ចូលនីត្រូសែនដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយដែលមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងមានគ្រីមពោះថ្នោតផ្នែកខាងលើយ៉ាងក្រាស់ខុសពីក្រាស់បៀទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសឆ្ងាញ់ចុះមាត់ Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈព្រីមៀមប៊ីប្រដឡើងពីស្រូវសលៃសុតដែលបន្តឈ្មោះដែលមានផ្ទួនផ្ទួនពីស្ថាប័ន Mon Selection ដែលផ្តល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររាល់ការជួបជុំដើម្បីភាពរីករាយនិងអំណរសាទរទាំងអស់គ្នាអរជាវឌ្ឍនៈព្រីមៀមប៊ីសូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈព្រីមៀមឡាយផលិតឡើងពីស្រូវសលៃសុតមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រាលសុទុនផ្ដល់នូវអារម្មណ៍កាន់តែសុខស្រាយធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈព្រីមៀមឡាយស្រទុនស្រស់ស្រាយទាំងអស់គ្នាសូមពិសារដល់ការទទួលខុសត្រូវបន្តឯងគូមែនគុយតនោះឲ្យមកគុយមកឈរតនេះខុសគ្នាបងអស់ហ្មងក៏ត្រង់ហ្មងមិញខាងនោះយើង
ដូចថាយើងតាំងខ្លួនជាអ្នកបោកគេហ្មងបាទតាំងខ្លួនអ្នកបោកតែពេលមកលើមកដល់នេះគេបោកយើងវិញហ៎អើយមើលណៃមើលគេជឿអីជឿអខេកូនខ្ញុំអត់បាននិយាយអីផងខ្ញុំនិយាយអ្នកលក់បុកលហុងណាណោះមកពាក់ព័ន្ធអីមួយអ្នកចុះក្រោយចុះក្រោយខ្ញុំចូលជួយមកតើបងប្អូនដែរចូលធីមហ្មងតើបងប្អូនគេសិតផងតាឥឡូវសំខាន់តាក្រែនស៊ូមអៅនេះសូមបង្ហាញជាជាងរាល់ថ្ងៃនៅផ្ទះតែនៅវត្តណាកាមនេះមានកូនហើយចេះច្រៀងខ្លាចស្រីស្រីណាសក់ស្អាតសក់ស្អាតគឺមកឯងមើលមើលថា4នាក់នឹងអ្នកណាគួរទុកចិត្តជាងគេឥឡូវនេះហួរអ្នកទុកចិត្តអត់តឃើញខ្ញុំឥឡូវមកចិត្តច្រើននេះគឺមកឯងមានអ្វីត្រេសស្ដាយដូចយើងអត់មានមកសង្ឃឹមសោះមកដូចអស់សង្ឃឹមបងនេះអស់អាលេងហ្មងឯងដូចល្ងឹតខ្លួនឯងហ្មងតាជាងបាត់ហើយគ្មានអ្វីត្រឹងស្ដាយប្រាប់ហើយជាបន្តសូមជួបជាមួយនឹងបាត់គ្មានអ្វីត្រឹងស្ដាយដែលជាសញ្ញាដើមរបស់លោកព្រាបសវ័តបកស្រាយឡើងវិញដោយលោកគូមែននិងអ្នកជំនាញក្រោយជាងដូចតទៅអូបាទសូមជួយបងឬក៏អូឈឺចាប់ស្ទើរសូនពេលដែលបាក់បែកស្នេហ៍ឬមានតែបងម្នាក់ទេទុកព្រួយឥតលហើយពេលស្នេហ៍បាត់បងសួស្តីបងសុខសប្បាយបងសួស្តីបង
អូអរគុណបងចូលរួមបាយសុខសប្បាយបងអូនសុខសប្បាយខ្ញុំដឹងបងអូនអូនឯងបាត់មុខមួយរយៈហ្នឹងឯងទៅធ្វើម្ដងណាអត់ខាច់បាបទេខ្ញុំមើលគាត់ចំណាស់ណីអីគាត់ខ្ញុំណាស់ដឹងហើយបើថាដឹងខ្ញុំមកដែរចឹងបាញ់និយាយអីទៅអឺតើឡើយនិយាយសិនណានិយាយលេងសិនណាអីមកធ្វើសុខសប្បាយចិត្តអូខ្ញុំច្បាស់ហ្មងឥឡូវច្បាស់តែគេប្រហែលតិចមកគូម៉ាក់ខ្ញុំដែរឈ្មោះមកនិយាយជាមួយគេឥឡូវនិយាយទៅនិយាយលេងអូខេថាគេដឹងគេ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 ណាមកហៅតោះឥឡូវចាំមកប្រហែលខេដែរនិយាយលឺមិញដឹងណាគាត់អឺ DJ គាត់បតោគ្នាខាងហ្នឹងខ្ញុំដឹងខ្លួនឯងមកគាត់ច្រៀងអាប មែនណាគេនិយាយខ្ញុំឥឡូវដឹងណាគេឥឡូវនិយាយដឹងណានិយាយមកបើដឹងហីបើដឹងមកបានទេបើខោអាសាអាជាមាត់ហ្មងមែនណាគាត់មិនរៀងទេបងថាគេក៏ព្រួយទេហើយយប់ឡើងដែរបានគេឥឡូវខ្ញុំហៅគាត់តែពូពូឯងកាត់សក់គាត់ចេះដែរពូនោមអត់កាត់សក់ហ្នឹងអត់កាត់សក់ណាហ្នឹងប្រាប់ធំហ្មងហីទៅចេះនិយាយចឹងកាត់សក់ស្អីហាងហើយគេណាលោកមហោស៊ីកែវអូចាំរងមកខ្ញុំនៅកំពង់ធំថ្ងៃមុនតាប្រាប់ធំហ្មងទៅប្អូនមកឃីមខាត់ចាំខាត់នេះតម្រៃគេឲ្យប្រហើបក្បាលណាតម្រៃអូខាត់យ៉ៃឯងចេះទាំងកំ្លែងហ្មងចេះទាំងកេះចៃចេះផ្លុំខ្លុយទៀតមានចេះផ្លុំខ្លុយណាហេវ៉ានេះវាជិះផ្លុំខ្លុយនេះច្បាស់ហ៎អូបងផងមើលគឺផ្លុំខ្លុយយើបងឡានបងចាចេះផ្លុំខ្លុយដែរមិនគាត់ព្រឹងព្រែមិនវិញគាត់ DJ បងហើយគាត់រ៉េបទៀតហើយគាត់ចាក់តែក្លឹបល្បីល្បាយឯងគួយច្បាស់មិញអាសំឡេងច្រៀងចុងក្រោយមិញស្តៀងបើសិនបានច្រៀងបន្តិចទៀតហ្មងនៅតែមក clear ទៀតដឹងហ្មងដូចខ្ញុំនិយាយចឹងអ្នកកំ្លែងផងកេះចុបៃច្រៀងផងកាត់សក់ហ្មងមានថូលីណាហ្នឹងអាចថាថូលីណាមិញណាអើនឹកក៏ដឹងគុំមិនចេញថូលីណាណាទៀតហើយរបៀបត្រង់ណាហ្នឹងថូលីណាហ្នឹងបាទជៀងបាត់បងអ៊ីណូហ្នឹងបាត់នេះដល់ពេលឲ្យដល់ពេលសមហ្នឹងចេញមកថូលីណាហ្មងហើយតែគេមកនេះដល់ពេលគេមកជៀងហាមមួយគ្នាទៅហ៎ជាងហើយគ្នាក្លបវិញជាងក្លបជាងហ្វីតបតវិញគ្នាជាងលេងថូលីណាអញគាត់ច្បាស់បដោចេះធ្វើសំឡេងចេះធ្វើសំឡេងបងឯងពួកម៉ាក់គ្នាឯងគេមិនដឹងមកឯងក៏ច្បាស់ហ៎ទីសบายចិត្តគេហ្នឹងឥឡូវចេះឥឡូវចេះសុំអីសុំការពិតម្នាក់មួយមកគាត់កពួរកពោគាត់ហ្មងឲ្យថតនេះកំ្លែងនោះមានវ៉ែនតាទៀតណោះលអត់វ៉ែនតាមានវ៉ែនតាទៅដឹងមកដឹងហ្មងគាត់អ្នកចម្រៀងតែអត់ចាំបានបានបានគាត់ប្រើវ៉ែនតាខ្មៅវ៉ែនតាមែនតាថូលីណាអត់ចោលវ៉ែនតាទេបោះចម្រងមិនវ៉ែនតាមែននេះយកបោះចម្រងយកវ៉ែនតាមកបោះចម្រងយកវ៉ែនតាមកក៏ដឹងមែនណាយកវ៉ែនតាមកមែនបោះចម្រងលេងគេអត់ចូលទេនេះហេវ៉ែនតាខ្ញុំដឹងមួយណាតែដឹងថូលីណាចូលចិត្តវ៉ែនតាហេតែដឹងមុនមែនដឹងមុនមែនណាត់គ្នាមែនបើចេញមកក៏ស្អាតគេហ្នឹងក៏ដឹងដែរអមែនណាត់គ្នាប៉ុន្តែខ្ញុំចាំសលេងទៅជ្រៀងមិនមែនទេហើយដឹងដល់ឈ្មោះទៀតខ្ញុំមនុស្សសក់ដាញ់ហ្មងដល់សារហ្មងសាហាវត្រង់ថាដឹងពីវ៉ែនតាទេមកគូនេះយើង fail មកនេះផលីណាអូបងដែរនឹងបងដែរបងដែរគេជ្រៀងគេជ្រៀងមកគ្នាហើយគេដឹងបាច់ប្រឡំច្រើនទេតាឥឡូវប្រាប់ឈ្មោះម្នាក់មកឈ្មោះមកតាបងចម្រុងខ្ញុំប្រាប់ឈ្មោះណាណង Befriend មកឯងស្និតសំវណ្ណរៈផលីណាប្រាប់ផងផងចឹងទៀតហើយលុយមិនចាំថាសំវណ្ណរៈឯងគេប្រាប់ថាយកអានេះដូរទីហ្នឹងក៏រៀងមួយយ៉ាងហើយផលីណាផលីណាបងប៉ាទីបានទៅផោឯងអីស្អីមិញស្អីមិញសំវណ្ណរៈបាទខ្ញុំយកតាមបងប៉ាទីបាក់ចិត្តខ្លួនអើយតែខ្ញុំអត់ខ្ញុំយកតោះថលីណាថលីណាបាទច្បាស់ហើយណាបាទអ
កាត់ដូរហេដូរយកច្បាស់ទៅកាត់ចិត្តទៅហើយត្រូវដើរចេញយេតែតែត្រូវណាអូខេតោះថូលីណាកាត់ចិត្តទៅហើយត្រូវអស់សង្ឃឹមក្នុងជីវិតភ្ជួរបោកដួងចិត្តខ្ទេចខ្ទាំស្រាំបេះដូងមិនអាចជាបាល់ស្រោចស្រមដូចដើមវិញឡើយសំឡេងទេមុខហុញថប់ទាំងណែនអត់សុខទុកខ្វល់ខ្វាយហ៊ុនពេកក្រៃអូហូហូមកឈឺចាប់មកឈឺចាប់មកឈឺចាប់ឈឺចាប់ដូចស្លាប់ស្លាប់ទៅទាំងរូស្លាប់ទៅចុះស្មែមិនស្មោះទោះបីរស់មានឈ្មោះជាប្រុសចាញ់ក៏ស្មែស្រីជីវិតតែគ្មានក្នុងសាកមានតម្លៃរស់នៅនំធ្ងន់ផែនដីបែដងស្រពូនឥតនៃមានអ្វីគួរឲ្យសោកស្ដាយអូអូអូបងឈឺចាប់បងឈឺចាប់បងឈឺចាប់ឈឺចាប់ដោយស្លាប់ស្លាប់ទៅទាំងរស់ស្លាប់ទៅចុះស្មែមិនស្មោះទោះបីរស់មានឈ្មោះជាប្រុសចាញ់ក៏ស្មែស្រីជីវិតតែគ្មានព្រមសារគ្មានដំឡៃរស់នៅក្នុងធ្ងន់ផែនដីបែដងស្រពូនឥតនៃមានអ្វីគួរឲ្យសោកស្ដាយអូហូហូបងឈឺចាប់បងឈឺចាប់បងឈឺចាប់ឈឺចាប់ដោយស្លាប់ស្លាប់ទៅទាំងរស់ស្លាប់ទៅចុះស្នែមិនស្មោះទោះបីរស់មានឈ្មោះជាប្រុសចាញ់ក៏ស្នែស្រីជីវិតដែលគ្មានខ្លឹមសារគ្មានបំឡងរឿងនៅនំធ្ងន់ខែនដីបេះដូងស្រពូនឥតន័យមានអ្វីគួរឲ្យសោកស្ដាយអូហូហូបងឈឺចាប់បងឈឺចាប់បងឈឺចាប់ឈឺចាប់ដោយស្លាប់ស្លាប់ទៅទាំងរស់ស្លាប់ទៅចុះស្នែមិនស្មោះទោះបីរស់មានឈ្មោះជាប្រុសចាញ់ក៏ស្នែស្រីជីវិតតែគ្មានខ្លឹមសារគ្មានតម្លៃរស់នៅក្នុងធ្ងន់ផែនដីបែរងស្រពូនឥតនៃមានអ្វីគួរឲ្យសោកស្ដាបងចម្រងគីសុខុនបើឆ្ងាយពេកបងមកគៀកតិចជំរាបសួរគៀកតិចបងបងចម្រងវាមិនដែលគេជំរាបសួរពីចម្ងាយគេគេមកដល់ចិត្តជំរាបសួរបងជំរាបសួរបាទអញ្ចឹងកូនខ្មែរកូនខ្ញុំចាប់ដៃមើលបងគីសុខុនស្ពះចាំមិញខ្ញុំពេលពីរៀបបងជើងមិនច្រៀងបាត់ខ្ញុំលើកយើងក្រខ្ញុំលើកយើងក្រវងនោះបាទ
ខើមទៀតហ្នឹងប៊ីបាយទៅពេលដល់ពេលជៀងចឹងទៅបងចម្រើនណត់ឃើញទេដល់ពេលជៀងចឹងទៅមកគាត់ពីគាត់ផ្ជាមិញអត់ទេត្រូវថាសុំសុំកូពីផាសពេលត្រូវមកអូយអត់ទេចាំឲ្យគាត់ហ្នឹងឲ្យទៅជិះមកគូគេមកគូគេផ្ជាខ្លាំងហូចេះជៀងមិនចេះជៀងមិនដល់ពេលឡើងដងដល់ពេលឡើងកន្លែងអូសឹងឃើមអាស៊ីតស៊ីតឯណាជុំថុលថុលីណាខំជ្រៀងអាកាត់ចិត្តអូគេធ្វើយ៉ាងគេធ្វើគេធ្វើគេធ្វើហ្នឹងខ្ញុំថាថុលីណាខ្ញុំឃើញមិនតែធ្វើនឹងប្រហែលម៉ោងបានបានធ្វើបើធ្វើមិនអញ្ចឹងអូខ្ញុំធ្វើអំផ្លែតទេមិនដូចបងឯងរាប់ម៉ោងណាណែនោះ3ម៉ោងហ៎តើ3ម៉ោងខ្ញុំ3ម៉ោងជាងឥឡូវបងសួរមកមិញហ្នឹងមានគិតថាគូមែនអាចជីត្រូវអត់ខ្ញុំគិតថាត្រូវពួកអីបងខ្ញុំជ្រៀងសលេងរបស់ខ្ញុំពីដបងផ្ទាល់ហ្មងខ្ញុំគិតថាគាត់ទាយត្រូវបើលើថាស្រស្នាលព្រោះមកហ្នឹងស្រស្នាលស្រស្នាលស្រស្នាលជ្រៀងពីគ្នាញឹកទៀតបាទប៉ុន្តែទាយអត់ត្រូវដោយថាអីគាត់ធ្វើសលេងទៅធ្វើសលេងហើយគាត់នោះជ្រៀងធ្វើខុសបដោហោះអីចឹងណាអូអញ្ចឹងស្នាមអត់បានលក្ខណៈចឹងបោកប្រះហ្នឹងបោកប្រះតែមិនច្បាស់មែនមិនច្បាស់ខ្លួនឯងទេចឹងបាក់ហ្មងថូលីណាអំបិលប៉ុន្តែពេលអាពេលច្បាស់នោះសូមអាកាយការច្បាស់ម្ដងទៀតបានសូមកុបពីម្ដងទៀតបងហ្នឹងហើយថូលីណាគ្រប់មកគឺគូមែនទេមិនត្រឹមត្រូវទេមុននឹងជួបជាមួយនឹងការទស្សន៍ទាយជាបន្តខ្ញុំសូមអរគុណដល់ម្ចាស់បឋមកម្មវិធីប្រចាំមកដល់សូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសบายជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅផលិតរួមបញ្ចូលនីត្រូសែនដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយដែលមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងមានគ្រីមពុះថ្នោតផ្នែកខាងលើយ៉ាងក្រាស់ខុសពីក្រាប៊ីទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសឆ្ងាញ់ចុះមាត់ Dragon Beer ផ្ដើមសប្បាយជាមួយ Dragon សូមពិសោធន៍នៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beer ប្រឡាងពីស្រូវសលៃសុតដែលបន្តឈានមកដល់មានផ្ទួនផ្ទួនពីស្ថាប័ន Mon Selection ដែលផ្ដល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររាល់ការជួបជុំដើម្បីភាពពិធីនិងអបសាទរទាំងអស់គ្នាអរជាវឌ្ឍនៈ Premium Beer សូមពិសោធន៍នៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Lai ផលិតឡើងពីស្រូវសលៃសុតមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រាលសុទុនផ្ដល់នូវអារម្មណ៍កាន់តែសុខស្រាយធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈ Premium Lai ស្រទុនស្រស់ស្រាយទាំងអស់គ្នាសូមពិសោធន៍នៃការទទួលខុសត្រូវដូច្នេះមិនបានអស់យូរ Grand ទៅមកនេះទៅមើលបាទនៅស៊ីនត្រូវដល់ច្បាស់ទៀតស្រឡាញ់កូនចិនហាចេះធ្វើមហោកំពស់សំដាអូចេះមកដឹងបាទហើយកំពាន់អឺបច្ចុប្បន្នថាគាត់គឺជាមនុស្សបទីអូនមើលអូនមួយរឿងអៅសខោខ្មៅតិចហ្នឹងមិញហ្នឹងអូនគឺអូនមកធ្វើចឹងទេបងកុំរើទេមួយឈុតនេះគឺថាអាម៉ាស់សំខាន់ធម្មតាសិនអេសំខាន់ច្បាស់រឿងវ៉ែនតាទៀតហ៎រឿងគឺមានវ៉ែនតាហ្មងថូលីណាហ្នឹងច្បាស់ហ៎អពុកម៉ែកុំខកអញខ្ញុំគិតថាមនុស្សម្នាក់ខ្ញុំគិតថាមនុស្សម្នាក់នៅមួយទៀតក្នុងចិត្តខ្ញុំនៅមួយទៀតខ្ញុំក្នុងចិត្តនិយាយនិយាយនិយាយមុនណានៅប្អូនខ្ញុំមួយទៀតឈ្មោះវាចិនចិនទេណាឈ្មោះហៀងហៀងបូទាំងហៀងណងណងណងហៀងហៀងបងគិតចេះវិញបងសំដាអូននឹងគូសំដាគូត្រូវបាទអាគីមួយហ៎សរណៈហ្នឹងហើយវាអាចដែរសរណៈអាចដែរលើកយកបាត់អីមកបកស្រាយរស់ក្នុងស្ពីតអីកាវូបាត់ហ្នឹងបាត់ណាខ្លួនឯងមកជាបន្តសូមជួបជាមួយនឹងបាត់ជំនាញបាត់ដែលមានចំណងជើងថារស់ក្នុងស្ពីតអីកាបោះស្នាជាមួយអ្នកច្រៀងក្រោយជាជាងដូចទៅបាទសូមអញ្ជើញអ
ុំតែទុកគេសំខាន់គេវិញទុកខ្ញុំរំខានពុំពីគ្រប់យ៉ាងតែគ្មានលទ្ធផលហើយត្រូវឈឺដល់ណារស់ក្នុងសម្ពាធអាយកាប៉ះស្នេហានេះលះបង់តែមកខាងបិណ្ឌភ្នែកលួចជុំក្នុងចិត្តធ្វើដោយខ្លួនឯងក្លាហានតែធាតុពិតគ្រប់យ៉ាងឈឺហួននិងស្អីលើស្នេហ៍ដែលខំពុំពីដើរដល់ចំណុចវងវេងធ្វើដំណើរតែឯងគេមិនដែលខ្វល់តស៊ូលះបង់គ្រប់យ៉ាងហត់ណាស់ខ្ញុំតទូស្គាល់ព្រោះចង់ឲ្យដើរដល់ចំណុចត្រូវការខ្ញុំតែទុកគេសំខាន់គេវិញទុកខ្ញុំរំខានពីគ្រប់យ៉ាងតែគ្មានលទ្ធផលហត់កាយក៏មិនដែលគិតហត់ចិត្តខ្ញុំមិនដែលខ្វល់ព្រោះចង់ឲ្យដល់ដល់ចំណុចត្រូវការហើយត្រូវជឿដល់ណារស់ក្នុងសំពីតអើយក៏បើស្នេហានេះលឿនបងតែមកខាងបិទភ្នែកលួចជុំក្នុងចិត្តធ្វើដោយខ្លួនឯងក្លាហានតែទីពិតគ្រប់យ៉ាងជឿហុងនីស័យមើលថែខ្លួនឲ្យល្អថ្ងៃមួយដែលគ្មានខ្ញុំថែសុខទុក្ខរបស់មាសមេជាសុខទុក្ខថ្លៃតស៊ូលះបង់គ្រប់យ៉ាងហត់ណាស់មិនដែលរួចយើងនៅតែបែកគ្នាបែកមិនអើជុំជំរាបសួរជំរាបសួរបងសុខសប្បាយបងជំរាបសួរបងសុខសប្បាយទេជំរាបសួរជំរាបសួរសុខសប្បាយបងអាហ្នឹងទៀមអាក្រទុកនេះច្បាស់ 100% មកនេះក៏រ៉ៃរ៉ៃហ្នឹងនេះទៀតហើយទៀតហើយណែអត់ដឹងខ្មាក់គេហ្នឹងខ្មាក់គេពួកម៉ាក់អស់មួយហ្នឹងខ្មាក់គេហ្នឹងនេះអាសំឡេងនេះតែទៀតហើយទៀតហើយទៀតហើយ 100% ឡើយគេគាត់ចុះចិត្តជ្រៀងចង់មាត់ណាគេគាត់ជ្រៀងចង់មាត់ខោចេញមកខោចេញមកថាសោយរតនាណោះឡើយណាគេខោចេញមកថាសោយរតនាណោះបាទទៀតហើយមិនបានហោះឥឡូវឲ្យថាមកថាសោយរតនាឥឡូវទៅអត់ឲ្យទេមកថាសោយរតនាឥឡូវឥឡូវសាកទាយមើលមិញនិយាយមិញនិយាយចង់មាត់ឥឡូវលេងចង់មាត់វិញឥឡូវក៏រំខោតិចមកចាំគាត់ច្បាស់ដែរហ្នឹងមិញតាទីវែងសក់វែងគាត់ចូលចិត្តធ្វើអាសក់ពុះកដាលឲ្យជ្រងជ្រងលូ 100% ហ្មងហើយគាត់ចូលចិត្តពាក់ខោស្បឺតហបពណ៌ខ្មៅបើជើងប៊ូអាវកបយក្រៅអាវស្បែកក្រៅ 100% ហ្មងគាត់ជាមនុស្សម្នាក់ដែលសុភាពអូននិយាយធំហ្មងសាហ្នឹងសាហ្នឹងនិយាយធំហ្មងសុភាពមែនតែគាត់ស្រីច្រើនតិចអត់ហ៊ានទេអត់ហ៊ានទេមនុស្សហ្នឹងសក់វែងវងឋានន្ណាហើយសក់ណាវែងទៅនេះកាប្រពន្ធពីរហើយ
ឥឡូវការមួយទៀតបងទី3លេងគ្នាមកទៀតមកអត់ប្រាប់គ្នាឲ្យទៅទាត់បាល់ទាត់អីនោះឲ្យមិនខ្ជិលខ្ញុំខលមកប្រាប់ប្រមាទេទាត់បាល់ល្អណាស់និយាយទៅខ្សែប្រយុទ្ធក៏បានខ្សែបំរើក៏បានខ្សែចាំទីអត់បានចងមុងក៏បានដែរគាត់នឹងប្រកែចងមុងទៅដល់ចងមុងជំនាញដល់ពេលកែសលេងចុះកែសលេងដូចពេជ្រថៃវិញចង់ប្រាប់បងបាទីថាអាសម្ពីតឯកាខ្ញុំស្រឡាញ់ខ្លាំងណាស់បង1ម៉ែត្រសំរុំហ្នឹងហើយអាអូនថៃហ្នឹងមកម៉ែត្រសំរុំហ្នឹងហើយទោះចិត្តសំខាន់សិនទៀតណាបងអើយបងដល់មកស្ទឹងលឺជ្រឹងពួនយំអូនណានិយាយឆ្នាំហ្នឹងអូនឯងមានឡើងគីឡូទៀតអត់ខែកំពុងឆ្នាំនៅខែរហូតដល់3ឆ្នាំអីអូមកជាតិអត់ធំទេអត់ធំទេខ្ញុំឲ្យស្ដាប់ខ្ញុំឲ្យស្ដាប់បងខ្ញុំរងល្វីថាមកឲ្យមានលេខពេជ្រថៃបងឯងសុំពេជ្រថៃមួយបងអូលេងអូតនេះចង់មើលរូបបងឲ្យមើលហេពេជ្រថៃស្គាល់ទេមិនមើលទេបងបងកុំលះពេកបងពេជ្រថៃស្គាល់ហើយឲ្យមើលអ្នកឆាតមួយអូឆាតទៅហ៎គេស្គាល់ស្គាល់ឈ្មោះហ្នឹងហ៎ស្គាល់តាហ្នឹងហើយចូលមកចូលទៅហ្នឹងចុះអឺថាឆ្នាំថ្មីរៀងពេញកន្លងចឹងណានេះហ្នឹងស៊ីនតែរៀងគេចូលបាយទៅស៊ីបងស៊ីអត់ធ្លាប់អីមិនតិចទេចូលនិយាយដូចទៅដូចទៅហ្មងតែរៀងគេចូលបាយណៅបាទហ៎ច្បាស់ហ៎បងតានិយាយបងមានផោះតាដូចផែនខេកទេគេបោកអូនអូនកុំនិយាយច្រើនពេកខ្ញុំនិយាយឆានបាច់ទៅនេះហ្នឹងទៅទៅបងចង់ឈ្នះផែនគេបងចង់ទៀនឲ្យត្រូវហ្មងឲ្យត្រូវហ្មងកុំឲ្យខុសសុំសុំចម្លើយសុំចម្លើយពិតម្នាក់មួយអាលេងៗហ្នឹងមកចាញ់ហ្មងបាយសួរពីអ្នកគេមុនសួរពីផែនគេមុនពេជ្រថៃហេមកពីហ្នឹងទៅមកដូចគេមែនយកមកមែកតែពីដំបងអីហ្នឹងមែនទេត្រង់មកចេះលះបងសុំសវណ្ណរៈដូចបងផែនគេពេជ្រថៃសោយរតនៈខ្ញុំដឹងអំណងចិត្តដល់ហ្នឹងហើយទៅបងប្អូនយើងណាគេនិយាយឈ្មោះយើងបងប្អូនយើងណាគេបងប្អូនបងប្អូនយើងបងប្អូនស្គាល់ទៅឡងពីណាពីណីមកអូសោះបរមមួយគ្នាមែនយើងមានសោយរតនៈហ្នឹងផ្ទះក្បែរគ្នាហ្នឹងបងប្អូនយើងនំផ្ទះក្បែរគ្នាទៀតសំខាន់ផ្ទះចេញចូលចេញចូលឃើញតែខ្ញុំវាយប៊ូហ្នឹងឥឡូវមិនបាច់ចកេចកាច់អីទេខ្ញុំក្នុងចិត្តខ្ញុំមានសោយរតនៈហ្នឹងហ្មងយកទៅយកខំទៅយកសោយរតនៈហ្នឹងយកសោយរតនៈហោទៅឥឡូវចេះឥឡូវបងឲ្យស្ដាប់ចម្លើយមួយទៀតធាក់តែជើងនៅក្បាលច្បាស់ធាក់ជើងនេះចាំស្ដាប់បងអស់គ្នាអេសូមប្រអេហើយថៃសុតលេងបងគោមែនកុហកបងបទីបានសម្រេចបាទបទីបានអរេតែឥឡូវដូរបានទេហើយតែឥឡូវតាឥឡូវសរតនាត្រៀមទៅបានទៅទៅបានបាញ់បងយកយកសរតនាទៅយកហើយមកមកមកដូរហើយយកហើយដូរហើយកុំកុំខំបើថាតាមខ្ញុំតាមបើថាមិនតាមហើយទៅតែឥឡូវសំជុំឯងក្រៅគេមុនបន្តជួបជាមួយនឹងការទូទាត់ខ្ញុំសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្នែកមុខដែរសូមអរគុណដល់ Dragon Premium Darkbeer នឹង Dragon Nitro Dragon Beer ផ្ដោតសบายជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅប៉និតរួមបញ្ចូល Nitrosen ដំបងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឯកចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពពុះ Foam តូចៗយ៉ាងច្រើនកំហាប់ខាប់និងមានក្រៀមពោះថ្នល់ផ្នែកខាងលើយ៉ាងក្រាស់ខុសពីស្រា Beer ទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសឆ្ងាញ់ចោះមាត់ Dragon Beer ផ្ដោតសบายជាមួយ Dragon សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beerផលិតឡើងពីស្រូវសលៃសុតដែលបន្តឈ្មោះមេដៃមាសផ្ទុំទួនពីស្ថាប័ន Mon Selection ផ្ដល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររកការជួបជុំដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នាអជាវឌ្ឍនៈ Premium Beer សូមពិសារនៃការទទួលខុសត្រូវសូមអរគុណដល់វ
វតនៈព្រីមៀមឡាយផលិតឡើងពីស្រូវសឡៃសុនមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រស់សុទុនផ្ដល់នូវអារម្មណ៍កាន់តែសុខស្រាយនិងធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវតនៈព្រីមៀមឡាយសុទុនស្រស់ស្រាយទាំងអស់គ្នាសូមពិសារដល់ការទទួលខុសត្រូវអូកុំឲ្យកុំឲ្យខុសបើថាតាមខ្ញុំតាមបើថាមិនតាមហើយទៅតាឥឡូវសូមជំនួយក្នុងក្រោយគឺសុរតនៈអូចប់ហើយខ្ញុំសុំចាខ្ញុំសុំបីអូនបិថៃដើមហើយតែអីចឹងដូចថ្ងៃមុនលើហើយកាត់លុយអស់ហើយគេប្រាប់ត្រង់ហើយអាណិតបងហើយទាយត្រូវខ្ញុំប្រាប់គាត់គាត់ជឿអឹមបងបងទាំងអស់ឈរជុំគ្នាខ្ញុំប៉ឹងនឹងដែរប៉ុនមិនបាច់ពវៀងទេសោយរតនៈហ្នឹងហើយជឿបាទហើយបាទច្បាស់សម្រាប់ចុងក្រោយសរតនៈតាសូមជម្រាបបើកចែកចែកទៅបិចថៃក៏មកដែរថៃខ្លួនឲ្យលោថ្ងៃមួយដែលគ្មានខ្ញុំថែទុករបងមាសមេជាសុំទុកថ្លៃក៏សួងលះបងគ្រប់យ៉ាងហត់ណាស់មិនដែលរុញរីយើងនៅតែបែកគ្នាបែកមិនអើជួយហើយត្រូវជឿដល់ណារស់ក្នុងសំពីអើយក៏បើស្នេហានេះលែងបងតែមកខែបាត់ភ្នែកលួចយំក្នុងចិត្តធ្វើដូចខ្លួនឯងខ្លាតែទីពិតគ្រប់យ៉ាងជឿងនេះស្អីមើលថែខ្លួនឲ្យល្អថ្ងៃមួយដែលគ្មានខ្ញុំថែសុខទុក្ខរបងនេះមេជាសុំទុកថ្លៃតស៊ូលះបង់គ្រប់យ៉ាងហត់នឹងមិនដែលរុញរីតែបែកគ្នាបែកមិនអើជួយហើយត្រូវឈឺដល់ណារស់ក្នុងសំពីតអាយកាបើស្នេហានេះលែងបងតែមកខាបិទភ្នែកលួចជុំក្នុងចិត្តធ្វើដូចខ្លួនឯងខ្លាតែធៀបមិនគ្រប់យ៉ាងឈឺហួរនេះស្អីថែខ្លួនឲ្យល្អថ្ងៃមួយដែលគ្មានខ្ញុំថែសុំទុករបស់មីមេជាសុំទុកថ្លៃតស៊ូលះបង់គ្រប់យ៉ាងហត់នឹងមិនដែលរុញរីយើងនៅតែបែកគ្នាបែកមិនអើជួយសូមរីសួរលោកសរតនៈបាទជំរាបសួរអរេទាញពីម៉ោង3ចុះមកឈប់ពីអៅមិនណាត់គ្នាអត់ផងបាទចុះមិនខ្ញុំមកដល់ចុំបើដាក់ខោមួយទៀតខ្ញុំមិនខោតែទេណាត់គ្នាមកទៅមានតន្ត្រីមានខោនឹងដែរអត់មកគុំតែអត់ហ្នឹងគុំអីមកអញ្ចឹងបើដល់ឈុតចុំលាក់មិនបានទេសំឡេងគឺថាអាហ្នឹងរត់ណាកន្លែងណាដែរដបងថោប្រឡំដែរក៏មិនតែវាចុំអញជិះតិចច្រឡំប្រូអីចុំប្រឡំខុសមែនអូអានេះបរតនៈរៀងពុតទីដូចនោះដូច
ដូចសាវីចាប់បានចាប់បានតាមពិតទៅរតនៈមិញគាត់ច្រៀងមកគឺនឹងពូពេកលើពូពេកលេងធម្មតាចឹងទៅទាញមកទៀតមកទេឯខំបបោឯកសារអស់ណាពីទូមិញអស់លេងហ្មងសំឡេងទាំងអស់ខ្ញុំស្គាល់ទាំងអស់សំឡេងសាវរីសំឡេងខុនសំឡេងចម្រើនសំឡេងកូមែនគឺខ្ញុំស្គាល់ទាំងអស់ឲ្យតែច្រៀងឲ្យតែច្រៀងធម្មតាមកចិត្តនេះបាទពីដំបូងបងអូនច្រៀងមិនស្ដាប់បានអត់ទេដំបូងបានអីបើច្រៀងចឹងមិញបរិបណាក់ធ្វើតែមកឃ្លាដំបូងធ្វើសំឡេងយ៉ាងប៊ីបើឲ្យធ្វើខុសបដូរបន្តិចធ្វើ plot ទៅបងដឹងបាត់អរេនិយាយការពិតពេលគាត់សំដំបូងគឺស្ដាប់អត់បានមែនអូខេតោះសរុបមកលោកសាបទីពិតទីបាត់ត្រឹមត្រូវអរគុណអរគុណដល់តារាកញ្ចោះអរគុណដល់រាជនីបាទកំពូលអេណាអេណាអេណារាជនីកំពូលបោកបាទមានប្រកបអីទៅបានសោះខ្ញុំនិយាយឲ្យព្រោះច្រើនបានហ្មងគាត់ដូចជាមើលថាមែនណាយកបាល់មកអញ្ចឹងបានគ្នាពាក់ស្រោមដៃណាហ្នឹងក្បែរហ្នឹងឃើញមានដូចច្បាស់ហ្មងបាទចេះបាទបាទរងខ្ញុំមានរងខ្ញុំខ្មាក់អៀននេះនេះចង់អស់ហើយហ្នឹងសល់ 20% ហ្នឹងចឹកអៀនមួយថ្ងៃហ្នឹងអរគុណអរគុណដល់ការជួបរួមជួនពើឲ្យតាគ្រូទាំងអស់គ្នាជួបរួមដែលបកបកកម្មវិធីសម្បាជួនពើសុខសប្បាយជោគជ័យនិងមានការគ្រប់គ្រងទៅច្រើនដូច្នេះកម្មវិធីរបស់យើងនៅសប្តាហ៍ក្រោយនឹងរៀបចំអ្វីដែលថ្មីនិងមានអ្វីដែលទាក់ទាញជាបន្តទៀតនៅពេលនេះកម្មវិធីទាំងមូលសូមអរគុណសូមជម្រាបលាបានដំណើរការកំសាន្តគ្រប់ទីកន្លែង